Channel សូមគេសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានប្រវត្តិសាស្ត្រខ្មែរអស្ចារ្យព្រះមហាក្សត្រខ្មែរ3អង្គដែលគ្រប់គ្រងទឹកដីមានព្រំប្រទល់ដល់ទៅភូមិនឹងចិននៅក្នុងសម័យអង្គព្រះរាជាទាំងឡាយមិនត្រឹមតែជាមេដឹកនាំប្រកបដោយទេពកោសល្យក្នុងការសាងសមិទ្ធផលសំណងដ៏អស្ចារ្យនៅលើពិភពលោកទេតែជាក្សត្រដ៏អង្អាចក្លាហានក្នុងកិច្ចការពារនិងពង្រីកទឹកដីថែមទៀតផងសូមលើកឡើងនិយាយពីព្រះរាជាសម័យអង្គ3ព្រះអង្គគឺព្រះបាទជ័យវរ្ម័នទី3ព្រះបាទឥន្ទ្រវរ្ម័នទី1និងព្រះបាទយសោវរ្ម័នទី1ទី1ព្រះបាទជ័យវរ្ម័នទី3 854-877 បន្ទាប់ពីព្រះបាទជ័យវរ្ម័នទី2សោយទីបង្គត់នៅឆ្នាំ850ឬឆ្នាំ854មកព្រះរាជបុត្រព្រះអង្គព្រះនាមជ័យវរ្ម័នទី3ទ្រង់បានឡើងគ្រងរាជស្នងទីព្រះបិតាព្រះបាទជ័យវរ្ម័នទី3ដែលមាននិស័យពីកំណើតគឺសពព្រះហឫទ័យតែងនឹងសាងអំពើល្អទ្រង់សោយរាជដោយសុខសន្តិភាពក្នុងរយៈពេលយ៉ាងយូរហើយធ្វើឲ្យប្រទេសកាន់តែប្រសើរឡើងនិងរុងរឿងជាលំដាប់ដែលជាមរតកបន្តពីបិតាព្រះអង្គបានបន្សល់ទុកឲ្យសូមជម្រាបថាព្រះអង្គទ្រង់បានមានចំណងនិងចំណូលព្រះតីខាងប្រមាញ់ដំរីណាស់មិនតែប៉ុណ្ណោះទ្រង់ក៏បានសាងប្រាសាទមួយចំនួននៅតំបន់អង្គរទៀតផងព្រះបាទជ័យវរ្ម័នទី3ទ្រង់គង់នៅរាជធានីហរិហរាល័យរលួសរហូតដល់គ្រិស្តសករាជ877ហើយទ្រង់ចូលទីវង្គត់នៅទៅដោយគ្មានបន្សល់បុត្រស្នងរាជបន្តឡើយក្នុងពេលដែលព្រះអង្គសោយទីវង្គត់ទៅទ្រង់មានព្រះបរមនាមថាវិណុលោកទី2ព្រះបាទឥន្ទ្រវរ្ម័នទី1 877-889ក្រោយពីព្រះបាទជ័យវរ្ម័នទី3ទ្រង់សោយទីវង្គត់ដោយគ្មានបុត្រស្នងរាជផងនោះប្អូនជីដូនមួយរបស់ព្រះអង្គមានព្រះនាមឥន្ទ្រវរ្ម័នទី1ក៏ត្រូវទទួលរាជសម្បត្តិបន្តពីព្រះអង្គនៅឆ្នាំ877នៃគ្រិស្តសករាជគូរំលឹកថាព្រះបាទឥន្ទ្រវរ្ម័នទី1ជាព្រះមហាក្សត្រអង្អាចក្រៀវក្លាមានស្នាមព្រះហស្តយ៉ាងច្រើនក្នុងកិច្ចការពារនិងកសាងប្រទេសជាតិពលក្រោយពេលដែលព្រះអង្គទ្រង់បានឡើងគ្រងរាជក្នុងឆ្នាំ877ទ្រង់បានចាត់ឲ្យគេដឹកជីកបារាយគឺអាងទឹកមួយយ៉ាងធំស្ថិតនៅខាងជើងរាជធានីដែលមានបណ្ដោយប្រវែង3គីឡូម៉ែត្រនិងទទឹង800ម៉ែត្រឈ្មោះថាអន្តដាដែលបានផ្ដល់ផលប្រយោជន៍យ៉ាងធំចំពោះវិស័យកសិកម្មលុះនៅឆ្នាំ879ព្រះអង្គបានកសាងប្រាសាទព្រះគូជាប្រាសាទដែលមានប្រាង្គឥដ្ឋចំនួន6តម្រៀបគ្នាជា2ជួរមកក្រោយស្ថិតនៅលើខឿនតែមួយដើម្បីឧទ្ទិសចំពោះបុព្វការីជនរបស់ព្រះអង្គគឺមាតាបិតាជីដូនជីតាខាងព្រះមាតានិងព្រះបាទជ័យវរ្ម័នទី2ព្រមទាំងព្រះអគ្គមហេសីរបស់ព្រះអង្គផងដែរលុះនៅឆ្នាំ881ព្រះបាទឥន្ទ្រវរ្ម័នទី1ទ្រង់បានកសាងប្រាសាទបាគំនៅចំកណ្ដាលរាជធានីហរិហរាល័យដែលជាប្រាសាទភ្នំសាងអំពីថ្មភក់ដំបូងមានខឿន3ជាន់សម្រាប់តម្កល់លិង្គទេវរាជដែលមានឈ្មោះថាឥន្ទ្រីស្វរៈហើយទ្រង់បានកសាងប្រាសាទមួយនៅលើភ្នំបាយ៉ង់ដើម្បីឧទ្ទិសចំពោះព្រះវិស័កសិវៈក្រៅពីសំណង់ទាំងឡាយនេះទ្រង់មានស្នាមព្រះហស្តសំខាន់ទៀតគឺជ
ាៀបរបរៀបចំលំដាប់ថ្នាក់ក្នុងព្រះរាជជាវងនិងព្រះរាជបរិពាជនខ្ពស់ដែលស្ថិតក្នុងប្រព័ន្ធអ្នកដឹកនាំជាតិដែលគេឃើញព្រះរាជាខាងក្រោយខាងក្រោយព្រះអង្គទ្រង់បានអនុវត្តបន្តគ្មានអស់ពេលច្រើនសតវត្សសូមជម្រាបថាក្នុងរាជកាលរបស់ព្រះអង្គទឹកដីប្រទេសខ្មែរមានវិសាលភាពធំទូលាយណាស់ហើយទំនងជាមានសុខសន្តិភាពបរិបូរណ៍ទៀតផងចំពោះនយោបាយក្រៅប្រទេសវិញព្រះអង្គបានរឹតចំណងការទូតជាមួយប្រទេសចិនប្រទេសចម្ប៉ានិងកោះជ្វាព្រះបាទឥន្ទ្រវរ្ម័នទី1ទ្រង់សោយទីបង្គត់នៅឆ្នាំ889នៃគ្រិស្តសករាជដោយទទួលព្រះបរមនាមថាព្រះអិនស្វរៈលោកទី3ព្រះបាទយសោវរ្ម័នទី1 889ដល់900នឹងការកសាងក្រុងអង្គរលើកទី1លោកព្រះបាទឥន្ទ្រវរ្ម័នទី1ចូលទីបង្គត់ទៅព្រះរាជបុត្ររបស់ព្រះអង្គទ្រង់ឡើងគ្រងរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទយសោវរ្ម័នទី1ព្រះបាទយសោវរ្ម័នទី1ជាព្រះមហាក្សត្រដែលទ្រង់ជាប់ខ្សែលោហិតនិងព្រះរាជាមុនទាំងអស់ដែលបានសោយរាជបន្តគ្នាជាច្រើនសតវត្សនៅប្រទេសកម្ពុជាព្រះអង្គទ្រង់ជាព្រះរាជាមួយព្រះអង្គដែលសិក្សាបានជ្រៅជ្រះបំផុតពីគ្រូបាទជាយរបស់ព្រះអង្គគឺព្រះគ្រូព្រំវមៈសេវៈដែលជាសាវករបស់គ្រូសេវៈសោមហើយព្រះអង្គក៏ជាព្រះមហាក្សត្រមានមហិទ្ធិឫទ្ធិខ្លាំងពូកែដែលមានស្នាមព្រះហស្តអស្ចារ្យក្នុងកិច្ចការពារនិងកសាងប្រទេសជាតិក្រោយពីទ្រង់បានឡើងគ្រងរាជសម្បត្តិភ្លាមព្រះបាទយសោវរ្ម័នទី1ទ្រង់បានកសាងអាស្រមដែលមានឈ្មោះថាយសោវរាជអាស្រមចំនួន100និងសិលាចារឹកជាច្រើននៅក្នុងផ្ទៃប្រទេសហើយទ្រង់បានកសាងប្រាសាទតយលីនៅកណ្ដាលបារាយអន្តរតាដាក់ដែលជាស្នាមព្រះហស្តរបស់ព្រះបិតាព្រះអង្គផងព្រះបាទតយលីប្រាសាទតយលីនេះជាប្រាសាទកសាងអំពីអិដ្ឋមានប្រាង្គ4តម្រៀបជា2ជួរមកក្រោយសម្រាប់ឧទ្ទិសចំពោះព្រះមាតាព្រះបិតានិងជីដូនជីតាខាងព្រះមាតាព្រះអង្គប្រហែលជាមកពីរាជធានីហរិហរាល័យមានចំណងផ្សេងៗនិងប្រាសាទច្រើនហើយស្ថិតនៅក្បែរមាត់បឹងទន្លេសាបពេកដែលនាំឲ្យមានការពិបាកក្នុងការកសាងសំណង់ផ្សេងៗទៀតទៅព្រះបាទយសោវរ្ម័នទី2សម្រាប់បដូររាជធានីពីហរិហរាល័យរលួសមកកសាងរាជធានីថ្មីនៅភាគខាងលិចវិញសូមបញ្ជាក់ថាព្រះបាទយសោវរ្ម័នទី1នេះហើយដែលទ្រង់សាងទីក្រុងអង្គរទី1មានឈ្មោះថាយសោធបុរៈដែលមានភ្នំបាខែងនៅចំកណ្ដាលហើយសាងប្រាសាទបាខែងនៅលើភ្នំនេះសម្រាប់តម្កល់ទេវលិង្គស្រីយសោធរេស្វរៈនៅឆ្នាំ893ចំណែកនៅលើភ្នំក្រោមនិងភ្នំដំបូកដែលស្ថិតនៅអមសងខាងភ្នំកណ្ដាលនេះទ្រង់បានសាងប្រាសាទមាន8សម្រាប់ឧទ្ទិសចំពោះត្រីមរតិគឺព្រះព្រហ្មព្រះវិស្ណុនិងព្រះឥសូរដើម្បីធានាទឹកប្រើប្រាស់និងមុខរបរកសិកម្មជាចម្បងក្រៅពីនេះទ្រង់បានជីកបារាយខាងកើតនៅខាងទិសឥសាននៃរាជធានីថ្មីនេះដែលមានបណ្ដោយប្រវែង7គីឡូម៉ែត្រនិងទទឹង1800ម៉ែត្រហៅថាយសោធរតដៈក្នុងរាជព្រះអង្គស
ាសនាទាំងអស់មានការរីចម្រើននិងសុខសាន្តនឹងគ្នាណានៅលើច្រាំងខាងត្បូងនៃបារាយណ៍នេះព្រះអង្គទ្រង់កសាងអាស្រមជាច្រើនសម្រាប់គណៈសាសនាផ្សេងៗមានព្រាហ្មណំសម្រាប់អ្នកកាន់សាសនាគណៈព្រះអេសូវៃស្នាសមជាច្រើនសម្រាប់អ្នកកាន់សាសនាព្រះវិស្ណុនិងសៅកេតាស្រមសម្រាប់អ្នកកាន់សាសនាព្រះពុទ្ធព្រះបាទយសវរ្ម័នទី1ទ្រង់ជាស្ដេចសឹកដ៏អង្អាចក្លាហានដែលសិលាចារឹកបានបញ្ជាក់អំពីការលើកទ័ពទៅច្បាំងជាមួយនគរចម្ប៉ានៅទទួលបានជោគជ័យចម្បាំងជើងទឹកមួយនៅលើពុកចោលសមុទ្រដែលប្រើសំពៅមានក្តោងពណ៌សដែលអាចជាសំពៅរបស់ពួកចាមឬជាសំពៅរបស់ពួកឥណ្ឌូនេស៊ីថែមទៀតផងរំលឹកថាក្នុងរាជកាលរបស់ព្រះអង្គដល់ដល់នេះព្រះរាជជាណាចក្រកម្ពុជាមានទំហំធំទូលាយណាស់គឺខាងជើងទល់នឹងខេត្តយូណានប្រទេសចិនខាងលិចទល់នឹងប្រទេសភូមាខាងកើតទល់នឹងប្រទេសចម្ប៉ាខាងត្បូងទល់នឹងសមុទ្រព្រះបាទយសោវរ្ម័នទី1ទ្រង់សោយទីបង្គត់ក្នុងឆ្នាំ900នៃគ្រិស្តសករាជដោយមានព្រះបរមនាមថាបរមសេវៈលោកហើយនគរខ្មែរដែលស្គាល់នៅមហានគរដ៏ធំទូលាយដល់ចុងក្រោយសតវត្សទី13នៃរាជកាលព្រះបាទជ័យវរ្ម័នទី7សូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មាននិងវីដេអូថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា